But take it down, take it down, play but take it down, take it down, play but take it down. Hey, មានអារម្មណ៍រំភើបគឺមើលមកដូចមើលមីមកមើលបបលឺបាត់នេះកាលណាសុំគុំលោឡាលើកដៃឡើងលើគិតអាកត្រចិះសេះសេបអេអេអេណាស៊ីស៊ីគឺសាប់ DJ សុំបោះ Hip Hop ជំសុំឬប្រមអ្នកនេះបាន Let's go តែងខ្លួនមកក្លាប់ពាក់ខោអាវដូចខ្លួនល្ខោនមើលពាក់សេះក៏អ៊ូសំញ៉ៃឡើងចាំមកតោនហើយខ្លួនបេះដូងដាក់នេះខ្ញុំចូលមកសាសងសំញ៉ៃចំចំបេះដូងតូចនេះចង់សុំមកគុំមិនដែរលេងបើមើលមកខ្ញុំមួយពីរបីប្រាប់ថាគុំខិតបេះដូងគុំបង្ខំសាក់សស៊ីចូលមកសុំប្រយ័ត្នតែគេវាយយំមិនលលេងមិនលំលំបើសិនចូលមកចុះនេះខ្ញុំតោះបោះចាក់បាស៊ីលេងមកPlayboy, shut up, fuck. Come on, playboy. Shut up, playboy. Shut up. Come on, playboy. Woo! ខ្ញុំមិនលះសរមកការគ្រប់ជំរាបសួរចាថានៅនំក៏ដូចជាជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ដែលចូលរួមទស្សនានៅទីនេះផងតាមគ្នាតាមផងដែរសុខសប្បាយអស់ចាសូមកម្លាំងចិត្តមួយមកអរគុណចាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់កម្លាំងចិត្តមួយនេះផងដែរនេះខ្ញុំនៅមានបទចម្រៀងញាក់បន្តទៀតរំជាមួយនឹងខ្ញុំទាំងអស់គ្នាណាអរគុណWe'll be right back.
បានបានជួបមិត្តនៅពីសេះក្នុងមេដងសូមភ្លេងអ្នកកន្តាក់លើហើយចង់ទៅរងរងរងមិនចង់ឈប់ឡើយមានទឹកពីសេះដែលយើងជិះទៅវិញលំហើយអារម្មណ៍ឲ្យបានទៅសាយនៅចាំបើឯគេបានជាមកទៅហើយ Come on, come on, don't care, let's dance Bang, bang, bang Let's more less than we be, bang, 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 bang Don't be scared, don't be shy Bang, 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 bang Let's more less than we be, bang, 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 bangEverybody be dying, has dying, high Bang, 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 stop the fire on your home And you look even I want to Everybody be dying, has dying, high Mỗi cuộc yêu là chỉ rõm lối mềm tên Như con đang trong bác tên Được chia sẻ bác lắng mềm tênGay đi đi lẽ đón ai sắp bay chân Bạn chụp mật nâng nâng phía xe trong mê đồ Số play nhạc cần tạ đường hai trong thơ rộng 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 nâng trong chọc lại Nghe đi tập trung vì xe này nhìn chưa chụp vì Lượng hai ai rộng ai phán chút sai Nơi chắc vừa ấy kịp bạn chưa mong được hai Come on, come on, don't care, let's dance Bang, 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 bang Let's more, let's dance with me, bang Bang, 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 bang Don't be scared, don't be shy Bang, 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 bang. Let's more, let's dance with me, bang Bang, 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 bang Are you ready?សម្រាប់ស្នាក់ទេដៃម្ដងទៀតផងដែរចា៎អបអសាទរខ្លាំងខ្លាំងមួយទៀតមកចា៎បាទជំរាបសួរមលិលាក់បាទអូឃើញថា3បាត់បងមើលពីក្រោយរំពើនរំពើនពីមុខបីល្អមើលទេបងប្អូនបាទខ្ញុំបានឃើញតែពីក្រោយទេលោកឲ្យប្រឃើញតែប្រកែគ្រប់កន្លែង
បាទពីបាទស្អាតហើយបការរំទៀតឯឡើងក៏បបបមកបាទឡើងក៏បបបហ្នឹងចឹងឯងបការរំចាណាឡើងបបរំក៏ហាប់គ្រប់កន្លែងបាទបាទបាច់រំអត់មានឯណាជ្រាយយូរទៅហាប់គ្រប់កន្លែងបាទអូថឹងឯងបងអត់ស្គាល់កញ្ញាប៉ាមីលេចាបើតែចាចេញមកដល់ក្រុងកំពង់សាមបានប៉ុន្មានថ្ងៃហីចាទំបានប៉ុន្មានម៉ោងអូប៉ុន្មានម៉ោងចេញពីកោះកុងមកអូបើតាមកោះកុងណាដែរនៅតាមផ្លូវងាយស្រួលធ្វើដំណើរទេចាចាស់ថាផ្លូវស្អាតហើយងាយស្រួលធ្វើដំណើរជាងមុនឆ្ងាយណាស់ឥឡូវចេះចង់ស្ដាប់មតិយោបល់របស់សិលាតិចចង់សួរថាសម្រាប់ខេត្តបាសិទ្ធិមូលមានអ្វីដែលប្លែកទេខុសពីឆ្នាំមុនយ៉ាងណាដែរចាស់ថាប្លែកកាន់តែខ្លាំងគឺថាដូចជាថ្នល់ជាតិបាទក៏ដូចជាអឺអីចាហ្នឹងហើយអីគូគូគឺកាន់តែច្រើនជាងឆ្នាំមុនគឺឆ្ងាយណាស់គាត់ថាព្រៃគេសុបាយមុនឆ្ងាយផ្លូវក៏ស្រួលជីចាតាលីជាងមុនហើយលោកមុនកាលពីមុនយូរហើយហ្នឹងរៀងរលាក់តែឥឡូវហ្នឹងគាត់ស្រួលផងអស់ចាគឺណាយើងងាយស្រួលក្នុងការធ្វើដំណើរមែនទេព្រោះដោយសារតែខេត្តគឺជាខេត្តកំពុងអភិវឌ្ឍអញ្ចឹងតែមានកន្លែងខ្លះក៏មិនទាន់បានស្រួលដែរប៉ុន្តែខ្ញុំជឿថាមិនយូរមិនឆាប់ទេมันលើសពី3ឆ្នាំខ្ញុំជឿថាអញ្ចឹងព្រោះឲ្យតាមប្រសាសន៍របស់អាចារ្យដំលោកបានមានប្រសាសន៍ថាมันលើសពី3ឆ្នាំជាមួយនឹងបបថ្មីខេត្តបរសេនោះនឹងមានភាពចិញ្ចាចចិញ្ចាចមានទឹកភ្លើងពោភ្លើងថ្នល់ស្ដាប់ធ្នាប់ហត់តែប្រសើរថែមទៀតកន្លែងស្នាក់នៅតែផ្ទះសំណាក់មូលតែលក្ខណៈនោះគឺច្រើនសម្បូរបែបអាចារ្យដំតើគាត់មានប្រសាសន៍ហើយគាត់ធ្វើតតែបានហើយធ្វើឲ្យរត់តែល្អសម្រាប់ចៃជួយទៅការប្រជាពលរដ្ឋចាបាទហើយលក្ខណៈសបត្តិគឺប្រមាណបាត់ទៀតដែរលូនចានៅមានបាត់ចាបបិនេះចាប់បន្តទៀតចាបាទពីរឿងឆ្នាំជុំគ្នាចាអូបជាប្រិយតាបបជាប្រិយបាទអរគុណច្រើនចឹងមនេះឱកាសឆ្នាំថ្មីមនេះអរគុណអ្នកជួនពោសនាគបតីក៏ដូចជាភិក្ខុរបស់យើងបាទសូមជើញចាសម្រាប់នេះខ្ញុំមនេះលោកសូមគោរពជួនពោដល់ចាគណៈដឹកនាំការគណៈធិបតីដែលបានចូលរួមនៅក្នុងថ្ងៃនេះដូចជាជួនពោដល់បងប្អូនកុំបងប្អូននៅតាមការទស្សនានៅទីនេះផ្ទាល់នៅតាមគេថាបានជួបតែសេចក្តីសុខចាក៏ដូចជាសេចក្តីចម្រើនរូបទទួលទានបានចានឹងពុកគណៈវ័យបានសម្រាប់ជួបជ័យគ្រប់ភារកិច្ចចាគ្រប់សាបាទសាផងដែររួមទាំងទីនេះដែរចាអបអសាទរទៀតដែរជួនកញ្ញាបានម្នាក់មួយទៀតមកឲ្យខ្លះខ្លាំងមួយទៀតមកអរគុណច្រើនអរគុណសម្រាប់បានណាលោកណាបាទអរគុណបាទ